Hello everyone and ជំរាបសួរបងប្អូនទាំងអស់គ្នាបានមកជួបមានសាជាថ្មីម្ដងទៀតហើយជាមួយនឹងការអប្ដេតព័ត៌មានប្រចាំថ្ងៃរបស់វាងយីបូនិងសាវច័ន្ទអញ្ចឹងនៅក្នុងការអប្ដេតវីដេអូថ្មីនេះផងដែរក៏មិនខុសពីការអប្ដេតវីដេអូរាល់ដងដែរទាំងអស់គ្នាដែល admin នឹងអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់យីច័ន្ទនៅក្នុងថ្ងៃនេះអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថាតើនៅក្នុងថ្ងៃនេះ admin នឹងមានដំណឹងល្អអ្វីខ្លះដើម្បីចែកម្លែកដល់អ្នកទាំងអស់គ្នាអញ្ចឹងឥឡូវកុំឲ្យរងចាំយូរតោះទៅមើលការអប្ដេតថ្មីជាមួយ admin ទាំងអស់គ្នា Let's go សម្រាប់ការអប្ដេតទី1 admin នឹងអាប់ដេតសកម្មភាពនិងព័ត៌មានមួយចំនួនរបស់សាវច័ន្ទ អូខេអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានដឹងសកម្មភាពនិងព័ត៌មានមួយចំនួនរបស់សាវច័ន្ទរួចហើយដូច្នេះឥឡូវកុំឲ្យរងចាំយូរយើងទៅមើលការអប្ដេតបន្ទាប់ដែលមាននឹងអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់វាងយីបូ
ចឹងសម្រាប់ការupdate វីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូ admin ពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនឹងការ update វីដេអូថ្មីនៅក្នុងថ្ងៃនេះហើយជួយ admin នៅវីដេអូក្រោយ Thank you everyone for you watching this video hope you can enjoy this new update today and see me next video bye bye everyone ជម្រាបលាបងប្អូនទាំងអស់គ្នា